ប្រធានាធិបតីអេក្វាដ័រ លោក Fernando Villavicencio ដែលធ្វើយុទ្ធនាការប្រឆាំងអំពើពុករលួយ ត្រូវបានគេបាញ់សម្លាប់នៅក្នុងការជួបជុំមួយកាលពីខែសីហា ប្រធានាធិបតី Ecuador បាននិយាយនៅពេលនោះថា ការសម្លាប់គឺត្រូវបានរៀបចំផែនការដោយក្រុមឧក្រិដ្ឋកម្ម ទន្ទឹមនោះ សហរដ្ឋ អាមេរិក ក៏បានផ្តល់រង្វាន់ 1 លាន ដុល្លារ ផងដែរ សម្រាប់ព័ត៌មានអំពីមេដឹកនាំណាមួយនៅក្នុងក្រុមឧក្រិដ្ឋកម្ម ដែលទទួលខុសត្រូវចំពោះការស្លាប់របស់គាត់ រដ្ឋមន្ត្រីការបរទេសអាមេរិកលោក Anthony Blinken ដែលប្រកាសអំពីការផ្តល់រង្វាន់នេះ បាននិយាយកាលពីថ្ងៃប្រហោះថា ទីក្រុង Washington នឹងបន្តគាំទ្រប្រជាជន Ecuador និងធ្វើការដើម្បីនាំបុគ្គលដែលធ្វើឲ្យខូចដល់ដំណើរការប្រជាធិបតេយ្យ តាមរយៈឧក្រិដ្ឋកម្មហិង្សា មកទទួលខុសត្រូវចំពោះមុខច្បាប់ លើពីនេះ លោក Blinken បានបន្ថែមថា ការស៊ើបអង្កេតគឺត្រូវបានគាំទ្រដោយ FBI ហើយរង្វាន់នេះ បង្ហាញពីការបដិញ្ញាចិត្តរបស់ទីក្រុង Washington ក្នុងការប្រយុទ្ធប្រឆាំងនឹងក្រុមឧក្រិដ្ឋកម្ម យុទ្ធនាការឃោសនាបោះឆ្នោតរបស់លោក Villavicencio គឺផ្តោតលើការដោះស្រាយអំពើពុករលួយ និងក្រុមឧក្រិដ្ឋជន ហើយគាត់គឺជាបេក្ខជនម្នាក់ក្នុងចំណោមបេក្ខជនមួយចំនួន ដែលបានចោទប្រកាន់អំពីទំនាក់ទំនងរវាងក្រុមឧក្រិដ្ឋកម្ម និងមន្ត្រីរដ្ឋាភិបាលនៅក្នុងប្រទេស Ecuador គួរបញ្ជាក់ថានេះមិនមែនជាលើកទីមួយទេ ដែលសហរដ្ឋអាមេរិក ប្រកាសផ្តល់រង្វាន់ សម្រាប់ព័ត៌មាន ស្តីពីឧក្រិដ្ឋកម្ម ដែលបានប្រព្រឹត្តនៅក្នុងប្រទេសផ្សេងៗ ខណៈសប្តាហ៍នេះ អាមេរិក ក៏បានផ្តល់រង្វាន់រហូតដល់ 5 លាន ដុល្លារ ដើម្បីជួយស្វែងរកលោក Abuka Ali Adan ដែលជាអនុប្រធានក្រុមសកម្មប្រយុទ្ធ Al-Shabaab មានមូលដ្ឋាននៅប្រទេស Somalia ផងដែរ